ពាណិជ្ជការផលិតផលថៃឯងបងប្អូន ទូទឹកកកផលិតផលរបស់ LG ដែលមានចាប់ពីខ្នាតតូចរហូតទៅដល់ខ្នាតធំ។ នៅខាងក្រៅខ្ញុំនេះគឺសមាទេវីហើយនៅខាងស្ដាំដៃខ្ញុំនេះគឺ Baby Outlet បងបងដែលជិះការផ្លូវស៊ីវត្ថារងឯងប្រកាសជាឃើញហាងលក់អេឡិចត្រូនិកមួយឯងត្រូវអត់ប៉ុន្តែបងបងមើលពីខាងក្រៅអត់ដឹងថាមានអីវ៉ាន់អីខ្លះឯងអញ្ចឹងថ្ងៃនេះខ្ញុំសូមមកណែនាំអីវ៉ាន់នៅក្នុងហាងជូនបងបងទាំងអស់គ្នាបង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 ចូលមកដល់ខាងមុខហាងបងបងប្រកាសជាឃើញកង្ហារដែលយើងដាក់តាំងនៅខាងមុខហាងហើយអញ្ចឹងសម្រាប់កង្ហារយើងមានទាំងខ្នាតតូចខ្នាតធំមានទាំងមានតេឡេហើយនិងអត់តេឡេសម្រាប់កង្ហារយើងមានច្រើន brand មែនតើបងប្អូនមកពីប្រទេសផ្សេងផ្សេងលើកលែងតែប្រទេសថៃមួយឯងដោយសារតែពួកយើងផលិតពាណិជ្ជការផលិតផលថៃឯងបងប្អូន។ ហើយចូលមកដល់ក្នុងហាងនៅខាងឆ្វេងដៃខ្ញុំនេះបងប្អូនប្រកាសឃើញយ៉ាងទូដែកហើយសម្រាប់ទូដែកយើងមានចាប់ពី10គីឡូរហូតដល់180គីឡូហើយយើងមានគីឡូដែលខ្ពស់ជាងនឹងទៀតបងប្អូនបើសិនជាបងប្អូនមានតម្រូវការទៅលើទូដែកបងប្អូនអាចមករកបាននៅហាងរីឡិចរបស់យើងបងប្អូនខាងក្រៅខ្ញុំនេះជាប្រភេទទូបោកបងប្អូនទូបោកនេះជាផលិតផលរបស់ Samsung បងប្អូនសម្រាប់ Samsung យើងមានពីរចំហៀងហើយនិងប្រភេទពីរពីលើបងប្អូនសម្រាប់ចំណុះវិញយើងមានចាប់ពី9គីឡូឡើងទៅហើយនៅខាងឆ្វេងដៃខ្ញុំនេះបងប្អូនឃើញជាមួយនឹងសាក់ទូករបស់ Samsung បងប្អូន សម្រាប់ទូទឹកកក Samsung យើងមានពីខ្នាតតូចពី2រហូតដល់ខ្នាតធំ40បែបបងប្អូនក្រៅពី brand របស់ Samsung យើងក៏មានជា brand របស់ LG ដែរបងប្អូនខ្ញុំនឹងនាំបងប្អូនទៅមើល brand LG នេះតែម្ដង។ បងបងដើរមកខាងស្ដាំតិចបងបងនឹងឃើញពីផលិតផល LG ជាច្រើនហើយនៅខាងមុខនេះក៏មានជាមួយនឹងទូបោកទ្វារចំហៀងរបស់ LG ដែរដែលទូបោកហ្នឹងគឺយើងមានចាប់ពី9គីឡូឡើងទៅហើយបងបងងាកមកខាងស្ដាំនេះបន្តិចគឺបងបងនឹងឃើញពីទូទឹកកកផលិតផលរបស់ LG ដែលមានចាប់ពីខ្នាតតូចរហូតដល់ខ្នាតធំសម្រាប់តម្រូវការនៅក្នុងផ្ទះរបស់បងបងហើយបងបងដើរមកក្រោយបន្តិចបងបងនឹងឃើញពីផលិតផល LG មួយទៀតគឺប្រភេទទូបោកទ្វារពីលើសម្រាប់ទ្វារពីលើហ្នឹងក៏យើងមានចាប់ពី9គីឡូឡើងទៅដែរកាន់តែពិសេសទៅទៀតគឺសម្រាប់បងបងដែលគាត់នៅឆ្ងាយហើយក៏អត់ទាន់មានប្រព័ន្ធទឹករត់ទៅដល់ហើយឬក៏គាត់មានហើយប៉ុន្តែប្រព័ន្ធទឹកគាត់រៀងខ្សោយអត់អត់មានកម្លាំងណាបងបងអាចប្រើ model LG ប្រភេទទ្វារពីលើចាក់ទឹកនេះបាន។ ក្រៅពីទូទឹកកកខ្នាតធំបងបងដែលគាត់មានតម្រូវការទៅលើទូទឹកកកខ្នាតតូចប្រភេទ mini bar យើងមានច្រើនប្រភេទមែនតើបងប្អូនមានទាំងទ្វារ1មានទាំងទ្វារ2មានទាំងពពួកកកខាងលើមានទាំងពពួកកកក្នុងទ្វារតែមួយសម្រាប់បងបងដែលគាត់មានតម្រូវការគាត់អាចមករកបាននៅហាងរីអេឡិចត្រូនិកយើងបងប្អូន។ បងនៅខាងក្រៅក្នុងខ្ញុំនេះជាប្រភេទកូ classic ភេសជ្ជៈហើយយើងមានពីខ្នាតតូចទី1រហូតដល់ខ្នាតធំទី2បងប្អូនសម្រាប់បងប្អូនដែលគាត់ជាអាជីវករនៅក្នុងខេត្តសៀមរាបផ្ទាល់ស័ក្តិសមបំផុតសម្រាប់គាត់ចង់បើកអាជីវកម្មអីបងប្អូនអាចមករកបាននៅហាងរីអេឡិចត្រូនិកនៅដែលស្ថិតនៅលើផ្លូវសុវត្ថិ ទាំងអស់គ្នានៅហាងរីអេឡិចត្រូនិកយើងក៏មានជាប្រភេទពួកម៉ាស៊ីនចម្រះទឹកដែរដែរពួកនេះយើងមានជាប្រភេទកាប់ធុងហើយមួយទៀតយើងមានជាប្រភេទតទឹក direct ដែរពួកតទឹក direct នេះស័ក្តិសមបំផុតសម្រាប់អ្នកដែលគាត់ចូលចិត្តធ្វើម្ហូបដោយសារតែវាមានទាំងទឹកក្តៅទឹកត្រជាក់ហើយទឹកធម្មតា។ នៅក្នុងនេះអេឡិចត្រូនិករបស់ពួកយើងបងប្អូនគិតថាមានលក់តែគ្រឿងអេឡិចត្រូនិកធំធំមែនទេប៉ុន្តែយើងក៏មានជាគ្រឿងសម្រាប់នៅក្នុងចក្រានបាយផងដែរដូចជាយើងមានជាប្រភេទ air fry យើងមានចក្រានចក្រានហ្គាចក្រានអគ្គិសនីយើងមានកាស៊ីវដាំទឹកយើងមានឆ្នាំងបាយអគ្គិសនីសម្រាប់បងបងចង់បានតម្រូវការយើងមានជាប្រភេទម៉ាស៊ីនកិនទឹកកឡុកម៉ាស៊ីនកិនឆ្អិនស្រាប់ម៉ាស៊ីនគៀបផ្លែឈើម៉ាស៊ីនឆុងកាហ្វេម៉ាស៊ីនវាយគ្រីមនិយាយទៅមានច្រើនប្រភេទសម្រាប់បងបងដែលគាត់ចូលចិត្តគ្រឿងសម្រាប់ផ្ទះបាយបងបងអាចមកមើលបាន។ សម្រាប់បងបងដែលស្ថិតនៅក្នុងខេត្តសៀមរាបដែលមានតម្រូវការទៅលើផលិតផល LG មិនថាទូបោកទូទឹកកកទូទស្សន៍និងម៉ាស៊ីនត្រជាក់បងបងអាចមករកបាននៅហាងរីអេឡិចត្រូនិក។ ឬក៏គាត់ចង់បានជាផលិតផលផ្សេងៗទៀតដូចជាសម្ភារៈផ្ទះបាយគាត់អាចមកហាងផ្ទាល់បានដែលស្ថិតនៅលើផ្លូវស៊ីវត្ថាតមកនឹង Baby Outlet ហើយនិងនៅចំហៀងសមាទេវី។ ឬក៏បងបងអាចទាក់ទងតាម page របស់រីអេឡិចត្រូនិកក៏បាននិង Telegram ដែលយើងដាក់នៅលើនឹងស្រាប់បាយបាយ។ បាយណាយតូស៊ីបាប្រើបានយូរអង្វែង សានដែនលបសាយពេញចិត្តគ្រប់ក្រុមគ្នា សម្ភារៈក្នុងផ្ទះ Home Appliance ជួយសម្រួលការងារទំនើបទាន់សម័យគ្រប់ម៉ាកល្បីគុណភាពមានន័យ។